ថ្ងៃនេះបានហូបអុយ នេះទិញសាច់គោមក1គីឡូកន្លះ តើធ្វើអុយនេះ នេះហាន់ស្លាយធ្វើភ្លា ចេះដែរ អីនេះគ្រឿងគេ ធ្វើអុយភ្លាសាច់គោមែន ភ្លាសាច់គោនេះទឹកលក់គេទឹកសោះគេហើយកំពុងស្លាយសាច់គោ រូបមន្តពីកាលណានេះ រូបមន្តដូនតាខ្ញុំហើយអានេះអឺ អ៊ុយមកស្រក់ទឹក នេះគឺ ស្អីទៅចង់ធ្វើនេះ អឺសណ្តែកគូតែគូម្រះហើយខ្ទឹមក្រហមមកដុំមកហើយនឹងជីនេះជីអេมันគ្រប់គ្រឿងហើយ ធ្វើម្ហូបខ្លួនឯង តែខ្លួនឯងហូបទៅហើយមានរបស់ជាក់ជាក់ទៅ ប្រពន្ធតាណាបានពិបាកធ្វើខ្លួនឯង ពួកខ្ញុំឥឡូវទៅលេងស្រុកបាត់ហើយទៅផ្ទះម៉ែក្មេកបាត់ហើយ ចុះនេះបំរើ អ្នកបំរើពងកាន់ទូរស័ព្ទ ចេះសមមាននេះបំរើដែលណា អាអ្នកបំរើឥឡូវអ្នកបំរើធ្វើម្ហូបអត់ឆ្ងាញ់ឥឡូវលេងឲ្យធ្វើហើយ ឲ្យកាន់ទូរស័ព្ទថត កាន់ ឲ្យ ទូរស័ព្ទថតទូបានហើយ ស្នាងណែណានេះបំរើនៅផ្ទះគេកាន់តែកាមេរ៉ា អូលុយខែឲ្យពេញពេញ។